present simple រូបដាក់ទី2នេះគឺគ្រូចង់បដោតលម្អិតទៅលើ he she or it ណាតែយើងប្រើប្រាស់ present simple ជាមួយនឹង he she ឬក៏ it he she or it នេះគេឲ្យឈ្មោះថាជាsubject pronoun ឬគេហៅថា third person singular ណាអញ្ចឹងសូមយើងមើលទាំងអស់គ្នាណាថាតើការប្រើប្រាស់របស់ he she or it នេះមានលក្ខណៈពិសេសបែបណាក្នុងប្រយោគបាទអញ្ចឹងសូមយើងមើលទាំងអស់គ្នាបាទយើងមើលជាឧទាហរណ៍ទី1គឺ he lives in Hungary he live in Hungary see you see lives here with s okay so we add s to the live why we live take s because we use the subject pronoun he so he lives see okay in Hungary បាទមានន័យថាគាត់រស់នៅក្នុងប្រទេស Hungary ណាអញ្ចឹងឲ្យថា he ហ្នឹងគឺជាប្រភេទគេហៅថាបរិសុទ្ធទី3ឯកវចនៈចឹងនៅពេលដែលយើងប្រើប្រាស់ជាមួយគេស័ព្ទហ្នឹងគឺទៅថែម s ឲ្យណាថែមឲ្យដែលយើងថែម s នេះគឺបានតែនៅក្នុងទម្រង់ស្របទេទម្រង់ស្របទេណាបាទ positive បើឥឡូវយើងមើលទម្រង់មួយទៀតគឺទម្រង់ negative យើងឃើញឯនេះ live ដែរប៉ុន្តែអត់មាន s ទេណាអត់មាន s ទេដោយសារវានៅទម្រង់ negative បដិសេធអញ្ចឹងជួយយើងអានhe doesn't live in Hungary មិនបាន live មិនថែម s បាទមិនថែម s ទេបាទដោយសារតែជាទម្រង់បដិសេធណាដោយសារយើងមាននេះ doesn't រួចហើយណាអញ្ចឹងយើងអត់ថែមទេណាលក្ខណៈពិសេសវាអញ្ចឹងណាបានយើងទៅរៀននឹងឯងអញ្ចឹងចង់បដិសេធជាមួយនឹងគេស័ព្ទហ្នឹងគឺអត់ថែម s ឲ្យគេទេណាអានោះជាមួយនឹង present simple he she or it បាទចំណែកឯនៅក្នុងទម្រង់សំណួរដូចគ្នាដែរយើងឃើញហើយ live គឺมันមានថែម s ទេណាអត់ទេបាទអញ្ចឹង where does she live okay where does she live មានថាតើនាងរស់នៅឯណាបាទអញ្ចឹងយើងប្រើ WH question ក្នុងការសួរបាទក្នុងការសួរយើងឆ្លើយយើងអាចឆ្លើយណាប្រយោគបែបនេះគឺ he lives in Hungary he lives in Hungary អញ្ចឹងមានន័យថា live នៅពេលទៅប្រើក្នុងទម្រង់ស្របគឺគេស័ព្ទយើងទៅថែម s ឲ្យគេវិញណា he lives in Hungary មានតែគាត់រស់នៅក្នុងប្រទេស Hungary បាទឧទាហរណ៍មួយទៀតបើសិនជាសំណួរនេះជាលក្ខណៈគេហៅថា yes no question មានថាគឺជាសំណួរដែលផ្ដើមឡើងដោយ do ឬក៏ does ដែលគ្មាន WH question ទេអញ្ចឹងក្នុងទម្រង់សំណួរអីក៏ដោយគឺគេស័ព្ទហ្នឹងគឺយើងមិនថែម s ឲ្យទេគឺឃើញ live ឯងគឺអត់មាន s ទេអញ្ចឹង does he live in Hungary បាទសំណួរបែបនេះគឺអាចឆ្លើយមានចម្លើយ2ទី1គឺ yes he does បាទទី2អាច no he doesn't yes he does មានតែគាត់រស់នៅក្នុងប្រទេស Hungary no he doesn't មានតែគាត់មិនបានរស់នៅក្នុងប្រទេស Hungary ទេអញ្ចឹងគូសូមបញ្ជាក់មកវិញគឺគេស័ព្ទណាទាំងឡាយណាដែលប្រើប្រាស់ជាមួយនឹង he she or it ហ្នឹងគឺត្រូវថែម s តែក្នុងទម្រង់ positive ទេស្របទេណាចំណែកឯ negative នៅ question គឺមិនបានថែម s ទេណាបាទនេះចង់បញ្ជាក់ប៉ុណ្ណឹងណាគូឧទាហរណ៍នេះគឺលើ subject pronoun he ប៉ុន្តែយើងអាចប្រើ she ឬក៏ it ណាគឺដូចគ្នាណាដូចតែគ្នាទេអត់ខុសទេអញ្ចឹងយើងចង់ដឹងច្បាស់ថែមទៀតតើយើងថែមតែ s ឬក៏ថែមអីបន្តទៀតទៅលើដាក់ខាងក្រោយនៃគេស័ព្ទហ្នឹងនៅពេលដែលប្រើជាមួយ he she it ហ្នឹងបាទមានអីទៀតទៅមើលណាបាទចូល slide ទី2នេះគេដាក់ថា a spelling of the third person singular he she it ណាអញ្ចឹងកាលណា third person singular គឺសំដៅទៅលើ he she or it នេះឯងអញ្ចឹងគេ spell វាយ៉ាងម៉េចគេប្រកបយ៉ាងម៉េចគេប្រាប់ rule ទី1 most verb add s អញ្ចឹងគេថាគេស័ព្ទភាគច្រើនហ្នឹងគេថែមតែ s ទេដូចនៅក្នុង slide ទី1អញ្ចឹងណាឃើញនេះគេ wears មាន s ណា he wears school uniform to school every day មានថាគាត់
បាទស្លៀកពាក់ណា wear ស្លៀកពាក់ឯកសណ្ឋានសាលារៀនហ្នឹងទៅសាលាជារៀងរាល់ថ្ងៃណាចឹង wear សន្ថែម s ឲ្យណាឧទាហរណ៍ទី2 she speaks English very well she speaks English very well គឺ speak មានអីបាទមានណា she speaks មាននាងនិយាយភាសាអង់គ្លេសបានល្អប្រសើរបាទឃើញទេចឹងកាលណាប្រើជាមួយ he she or it verb បន្ថែម s ណាពាក្យចិត្តគឺថែម s តែម្ដងចឹងចំពោះ rule ទី1គេប្រាប់យើងចឹងបាទ rule ទី2ថា if the verb end in s sh ch o ហាណាកាលណាបញ្ចប់ខាងចុងហ្នឹងចុងគេសបញ្ចប់ដោយអក្សរហ្នឹងគឺយើងថែម es យើងមិនថែម s ទេយើងដូចជាឧទាហរណ៍ដូចជាគេស watch អូខេ watch គឺបញ្ចប់ដោយ ch ឃើញទេអញ្ចឹងយើងត្រូវថែម es នៅពេលយើងប្រើជាមួយនឹង third person singular របស់យើងគឺ she watches a movie once a week មានថានាងមើលខ្សែភាពយន្តម្ដងក្នុងមួយសប្តាហ៍បាទឧទាហរណ៍ទី2he finishes his work at 5 o'clock ណាគេ finish គឺបញ្ចប់ដោយ sh អញ្ចឹងយើងត្រូវថែម es នៅពេលដែលប្រើជាមួយនឹង he មានថាគាត់បានបញ្ចប់ការងាររបស់គាត់នៅម៉ោង5ណាម៉ោង5ហ្នឹង rule ទី2ណាគឺចង់បញ្ជាក់គឺថែម es ណាបន្តមកទៀត rule ទី3គេថា if the verb end in a consonant plus y the y change to ies ចឹងតែប្រសិនបើគេសព្ទបញ្ចប់ដោយផ្ចេញជាអ្នកណា consonant ផ្ចេញបូកជាមួយ y នឹងត្រូវបានគេបដូរទៅជា ies បាទចឹងសូមយើងមើលឧទាហរណ៍ it flies to Thailand weekends ចឹងនេះ fly ដំបូងគឺ say f l y មាន y ណាចឹង consonant របស់យើង l នេះមាន y ទៅនឹងប៉ុន្តែយើង y នេះយើងបដូរចេញបាត់ហើយណាដាក់ ies នោះនៅពេលយើងប្រើជាមួយនឹង he she or it ណាបាទចឹងមានថាវាហោះហើរណាឬក៏វាជាយន្តហោះណាទៅកាន់ប្រទេសថៃនៅចុងសប្តាហ៍ណាចឹងមានទីហោទី1មានប៉ុណ្ណឹងទី2 he studies English at 6 o'clock បាទគេ studies គឺមកពី study ណាគឺកាលនេះ d គឺជា consonant អញ្ចឹង y អញ្ចឹងយើងត្រូវបដូរ y ជា ies យើងពេលយើងប្រើជាមួយនឹង he she or it នេះឯណាអញ្ចឹង he studies English at 6 o'clock បាទ rule ទី4គឺ if the verb end in a vowel plus y the y does not change អញ្ចឹងបើសិនជាមានគេសត្វនឹងបញ្ចប់ដោយគេហៅថា vowel ស្រៈវិញបូក y នៅពេលនោះ y មិនផ្លាស់ប្ដូរទេណាជាមើល vowel របស់យើងនេះណាក្នុងឧទាហរណ៍នេះគឺមានពាក្យ place នេះថាគេថែមតែ s ដោយសារអីដោយសារតែវាបញ្ចប់ដោយនេះ a នេះគឺជា vowel ហើយនេះជា y អញ្ចឹងនេះប្រើជាមួយ he she it គឺយើងមិនបានបដូរ y ទៅថែម s តែម្ដងណា it plays the game ណាវាលេង game អូខេឧទាហរណ៍ទី2នៅក្នុងចំណុចទី4គឺ he stay in a hotel he stays in a hotel ឃើញទេគាត់ស្នាក់នៅក្នុងសន្តាគារមួយឃើញទេ stay គឺថែមតែ s ទេណាដោយសារវាបញ្ចប់ដោយ vowel plus y ណាគឺជា rule របស់គេណាដែលយើងត្រូវចងចាំបាទចំណុចចុងក្រោយគឺគេសព្ទ have បាទគេសព្ទ have គឺជាគេសព្ទមួយដែលប្លែកដោយសារតែវានៅពេលដែលគេប្រើប្រាស់ជាមួយនឹង third person singular របស់យើង he she it គឺគេអាចបានបន្ថែមអីវិញទេគឺវាប្រែប្រួលខ្លួនវាទៅជា has តែម្ដងណាប្រែប្រួលនឹងហើយទើបគេឲ្យឈ្មោះថាវាជា have គឺជា irregular ណាគឺជាគេសព្ទដែលមិនទៀងទាត់ទេមិនបានថែម s ឬក៏ es ឲ្យវាទេគឺវាបដូរទៅដោយខ្លួនវាតែម្ដងបាទចឹងសូមយើងមើលឧទាហរណ៍ she has a car she has a car okay he has a pet okay មួយទៀត it has 4 legs ឃើញទេ has មានណាគឺយើងអត់អាចយក have ផងថែម s ឲ្យបានទេអត់ទេណាអញ្ចឹងបើយើងបកប្រែ she has a car មានន័យថានាងមានឡានមួយគ្រឿងណា
he has a pet មានគាត់មានសត្វចិញ្ចឹមលេង it has 4 legs វាមានជើងចំនួន4បាទអញ្ចឹងសូមអរគុណច្រើនចំពោះការទស្សនាវីដេអូរបស់លោកគ្រូតាំងពីដើមរហូតដល់ចប់បើសិនជាបងប្អូនអរគ្នាឬអ្នកទាំងអស់គ្នាមានសំណួរអាច comment សួរនៅក្នុងវីដេអូខាងក្រោមបាន